ស្វាគមន៍អស់លោកលោកស្រីនិងអ្នកកញ្ញាវិលមកសារជាថ្មីម្ដងទៀតនៅក្នុងពេលនេះខ្ញុំបាទមានអត្ថបទមួយលើកយកមកអានចែករំលែកដើម្បីឲ្យប្រិមត្តទាំងអស់គ្នាបានដឹងគឺតេតតងទៅនឹងមើលឲ្យហើយទៅនេះគឺជាកាណាកាជីម៉ាខេតកោស្រីដែលឆើតរហស្សនាម ប៉ុន្តែនៅក្នុងប្រទេសជប៉ុនឯនោះវិញគឺគេបានចាប់បាននៅខេត្តកោម្នាក់ដែលជាស្ត្រីវ័យកណ្ដាលដល់កន្ធត់ម្នាក់ខេត្តកោស្រីដែលអបលិចចាប់បាននេះគឺមានឈ្មោះផងដែរថាកញ្ញាកាជីម៉ារហស្សនាមប្រេកវិនដៅបាទតាមប្រភពបានឲ្យដឹងផងដែរថាស្ត្រីវ័យកណ្ដាលដែលកើតនៅក្នុងឆ្នាំ 1963នាងគឺបានសម្លាប់មនុស្សប្រុសអស់3នាក់ដែលជាជួនរងគ្រោះទី1គឺមានឈ្មោះថាបាហាដេគីបាម៉ារូយ៉ាម៉ាបាយុរបស់គាត់គឺត្រឹមតែ 53 បរិទាំងបីនាក់ដែលនាងបានសម្លាប់នោះគឺភិកច្រើននាងគឺធ្វើការតាក់ទងតាមរយៈប្រព័ន្ធអ៊ីនធឺណិតនិងបានណាត់ជួបជាមួយនឹងជួនរងគ្រោះមជ្ឈបាយដែលស្ត្រីរូបនេះបានប្រើសម្រាប់សម្លាប់មនុស្សគឺប្រើប្រាស់ថ្នាំពុលបាទបន្ទាប់មកបាទបន្ទាប់មកបាទខ្លែងធ្វើជាជួនរងគ្រោះបាទជួនរងគ្រោះសម្លាប់ខ្លួន បាទក្រោយមកដោយសារតែប៉ូលីសគឺបានស្រាវជ្រាវឃើញមូលហេតុពិតនៃការស្លាប់របស់ជួនរងគ្រោះទើបបានឈានរហូតដល់ការខាត់ខ្លួនឃាតករស្រីរូបនេះនៅក្នុងថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2009ប៉ុន្តែសំណុំរឿងនេះគឺទើបតែធ្វើការកាត់ទោសនិងបានប្រកាសទោសកាលពីថ្ងៃទី13ខែមេសាឆ្នាំ2012បាទកន្លងទៅនេះតែប៉ុណ្ណោះ ដោយនាងគឺត្រូវបានតឡាកាកាត់ទោសឲ្យជាប់គុកអស់មួយជីវិតផងដែរបាទអរលោកលោកស្រីនិងអ្នកកញ្ញាជាទីមេត្រីយើងប្រហែលជាធ្លាប់បានដឹងមកហើយតាក់ទងទៅនឹងឃាតករគឺយើងធ្លាប់តែដឹងតាក់ទងទៅនឹងមនុស្សប្រុសដែលគាត់ធ្វើជាឃាតករអីចឹងទៅក៏ប៉ុន្តែនេះគឺជារឿងពិតបាទនៅក្នុងប្រទេសជប៉ុនផ្ទាល់តែម្ដងគឺឃាតករបាទដល់កន្ធត់ម្នាក់បាទសម្លាប់មនុស្សក្នុងរយៈពេលប្រហែលជា 3 ខែសម្លាប់មនុស្សអស់ 3នាក់ប្រិ
ោយសូមអរគុណនិងសូមគោរពលា